và chia tu tới của dân tranh tăng vì màu chọc ó màu bồn buồn cả là ha buồn cả là ho buồn cả là dục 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 nè tranh ó tại bảo tia ho mà sao mấy sân này còn sai mình bật sao vì ông này vô bài Campuchia Thái nơi bị liệp phật màu bồn buồn màu bồn mán mưa khơi chân nó nóng ní thằng phật nhau mang bị tranh cứ màu miền đặc màu là lớn nắng cứ màu buồn tham sập muối tì บ่าหมอกบ่มาคือประจัญบ่าหมอก4 31 นาทีอ๋อนี่ใบหมอกแม่หมอกดอบโดยฉะนั้นเว็บไซต์របស់លោកដែលអាចอ่านបានគឺหมอก4បាទหมอก4ចុះគេអាចធ្វើឲ្យថាលោកមានប្រសាសន៍ហ្មង9កន្លះអញ្ចឹងហ្មង10 10 10 នាទីចាញ់បានទេបាទបានគឺបើយើងដល់ទៅលើរឿងហ្នឹងអាចចេញរួចយើងចេញជាអត្តបទអត់ទាន់បានគឺយើងមានសុទ្ធណាជាពលមានតនតកាបាទរត់ទៅលើហ្នឹងតែម្ដង អូចឹងកាលពីនេះព័ត៌មានឯកខ្លះទៀតដែលគេអត់ព័ត៌មានអនិច្ចអតិភិបក្នុងការជួនដំណឹងឲ្យបានឆាប់បាទមានព័ត៌មានអ្វីខ្លះបាទនយោបាយសង្គមសេដ្ឋកិច្ចវប្បធម៌មាននយោបាយសង្គមកីឡាព័ត៌មានស្ដារជ្រាវហើយនិងព្រំដែនសិល្បៈកំសាន្តជាដំណឹងក្នុងប្រទេស ចុះអំពីវប្បធម៌បាទមានការសិក្សាស្វែងជ្រាវជ្រះគេហទំព័រហ្នឹងមានវប្បធម៌ទេបាទបាទមានដូចជាអ្វីខ្លះបាទដូចជាប្រាសាទខ្ញុំទីសូបាទហើយនេះសាសនាហើយចំពោះផ្នែកវប្បធម៍ហ្នឹងយើងមានអ្នកមានបណ្ឌិតមីសែលត្រាណេបាទជាប្រធាននាយកនៅខាងនោះបាទគាត់ប្រកួតសិទ្ធិការស្វែងជ្រាវរបស់គាត់ ក្នុងការបង្ហាញមានអ្វីខ្លះទៀតក្នុងវប្បធម៌ដែលលោកគិតថាប្រជាពលរដ្ឋចង់ដឹងដែរគួរតែមើលនៅក្នុងហ្នឹងបាទសំលោកឲ្យវប្បធម៌សង្ខេបបាទមានដូចជារបាំប្រពៃណីទំនៀមទម្លាប់សិល្បៈបុរាណប្រវត្តិសាស្ត្រខ្មែរសាសនាបាទបាទបាទអីខ្ញុំសូមបន្ថែមទៀតនៅក្នុងហ្នឹងគឺលោកបណ្ឌិតមីសែលថាណេកំពុងតែរៀបចំហ្នឹងគឺគាត់រៀបចំ ແລະប្រវត្តិសាស្ត្រខ្មែរហ្នឹងយើងតាំងពីប្រសាទាំងពីប្រវៃនៃវប្បធម៌អរិយធម៌គ្រូបែបយ៉ាងអស់មកស្រុកខ្មែរហ្នឹងគឺគាត់រៀបចំដាក់នៅក្នុងទាំងអស់ដើម្បីឲ្យបងប្អូនទៅចូលចិត្តខាងប្រវត្តិសាស្ត្រខាងវប្បធម៌ហ្នឹងគឺគាត់អាចងាយស្រួលចូលដល់មកមើលបាននៅក្នុងហ្នឹងបានបាទអញ្ចឹងមកស្ដីថាសៀនអីខាងមុខទៀតនេះគឺបាទនឹងកាន់តែមានសម្បូរបែបថែមទៀតខាងកិច្ចការវប្បធម៌ប្រវត្តិសាស្ត្រនេះបាទ
ហើយលក្ខណៈឲ្យវាស៊ីមផលប៉ុន្តែមើលទៅប្រូហ្វេសិនណលស្អាតជាងមុនហើយនិងប្រូសេសបានថាការបើកចូលទៅកាន់វេបសាយហ្នឹងមានលក្ខណៈលឿនជាងមុនបាទចា៎នៅក្នុងនោះផងដែរតាមរយៈប្រសាសន៍របស់លោកអំបញ្ញមិញគឺលោកបានបញ្ជាក់ថាមានព័ត៌មានអន្តរជាតិដែរចា៎បាទនឹងខ្ញុំចង់ជម្រាបសួរថាតើសម្រាប់ការអាប់ដេតព័ត៌មានអន្តរជាតិគឺយើងបកប្រែពីភាសាបរទេសមកចា៎បាទ ដូច្នេះបាននេថាសម្រាប់ព័ត៌មានអន្តរជាតិនីមួយៗគឺមានអាប់ដេតតាមម៉ោងពេលវេលាឧទាហរណ៍ដូចជាគេហទំព័ររបស់ខាងបរទេសគឺគាត់មានអាប់ដេតតាមរយៈម៉ោងដូច្នេះតើ CN ទោះបីនៅមិនទាន់ច្រើនណាស់ណាក៏ប៉ុន្តែឃើញថាមានលក្ខណៈប្រកួតគ្នានឹងសូវឆ្លាតហើយធ្វើម៉េចដើម្បីឲ្យប្រកួតទៅបានជោគជ័យដល់ក្រុមហ៊ុនផងមានប្រយោជន៍ដល់អតិថិជនដែលចូលទៅមើលផងលោកធ្វើអ្វីខ្លះបាទទីមួយនោះយើងចង់និយាយពីចំណុចខ្លាំងរបស់ក្រុមហ៊ុននោះគឺយើងអាចធ្វើឲ្យវាបានន័យថាអក្សរឈុតអក្សរខ្មែរហ្នឹងម៉ាស៊ីនកុំព្យូទ័រដែលអត់មានក៏អាចមើលបានដែរ ចំពោះវេបសាយរបស់ CN បាទបាទហើយទី2នោះគឺព័ត៌មានយើងនឹងព្យាយាមធ្វើឲ្យវាកាន់តែលឿនមានន័យថាយើងទទួលបានភ្លាមនិងអាចដាក់បានភ្លាមបាទអឺអូខេបាទមានអ្វីបន្ថែមទៀតចុងក្រោយនេះបាទណាបាទមានអ្វីជំរាបជូនទស្សនជនកម្មវិធីស្វែងទៅដល់អំពីគេហទំព័ររបស់លោកជាចុងក្រោយនេះបាទអឺ
Bà chẳng nhóm trong chúng việc chua nó tích dù giờ đến ở đây bán chô nông website chỉ đã ấn bà dân trọng bị môn mắc lọc miên dù giờ khác gọt khó mà tiện tông thà gọt bà mơ à xò mai ọt khơi bà chẳng hàng dưỡng bàn dịp chom xâm rùa cả người hà nắng trong bay chìa lâu ní trong bay chìa gọt bà Windows ấy cái đó thì có bà chìa open source lại lối mà ấy cứ dân ai xâm rùa gọt mơ khơi bàn tiếng ngọt đây mình chạm bạch miền phần và trong bay ơi gọt người xuống trong ca tạm đàn phổ miền từ sọc mai dân tư và ấy rồi phổ miền tiếng ngọt cứ dân miền cả update chôn bộ quạt phim đấy cứ gọt ai châu màu